ចាសសូមជំរាបសួរសុស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Alman នៅក្នុងវីដេអូមួយនេះគឺអ្នកគ្រូនឹងកែនៅលំហាត់បញ្ចប់នៅក្នុងការប្រឡងテสសមត្ថភាពខែកុម្ភៈណាអញ្ចឹងយើងចូលមកមើលការកៀនលំហាត់ limit នៅលំហាត់ងෝគឺ limit x 0នៃឬកេរ2 -ឬកេរនៃ1 + x ចាញ់នឹង sin x អញ្ចឹងយើងដឹងហើយថាមុននឹងកំណត់លីមីតគឺយើងជំនួសចូលសិនគឺបើ x យើងខិតទៅ0មានន័យថាកន្លែងតម្លៃ x គឺយើងជួបតិច0ចូលអញ្ចឹងអានេះយើងជួបដាក់កដារព្រៀងមកឬ2ដកនឹងឬករៃនៃ1បូកជាមួយនឹងកុស0ចែកនឹង sin ករៃនៃ0ណាអញ្ចឹងវាស្មើឬ2ដកឬករៃនៃ1បូកជាមួយនឹងកុស0គឺ1អញ្ចឹងបូក1ចែកជាមួយនឹង sin ករៃ0 sin 0គឺ0អញ្ចឹង0ក៉ែគឺបាន0អញ្ចឹងយើងឃើញថានេះឬ2នេះឬ1 + 2គឺឬ1នេះ+ 1គឺបានឬ2អញ្ចឹងឬ2 -ឬ2គឺ0អញ្ចឹងយើងឃើញថាតម្លៃ limit របស់យើងគឺរៀងវា0ទៅ0ណាអញ្ចឹងកាលណារៀង0ទៅ0យើងនឹងហើយថាបើសិនជាវាជាប្រភេទអសនិទានគឺយើងត្រូវគន់នឹងកសុំឆ្លាស់ពវាណា ចឹងយើងអាចសរសេរមកស្មើនឹង limit x ទៅ0នៃឬ2ដកជាមួយនឹងឬក៉េរេនៃ1 + cos x អញ្ចឹងយើងគុណនឹងកន្សោមឆ្លាស់របស់យើងមកគឺឬ2 +នឹងឬក៉េរេនៃ1 + cos x ចែកជាមួយនឹង sin ក៉េរេ x អញ្ចឹងបើខាងលើគុណនឹងឬ2បូកឬក៉េរេនៃ1បូកកោសអិចខាងក្រោមយើងគុណនឹងប៉ុណ្ណាដែរណាអញ្ចឹងយើងឃើញថាខាងលើគឺយើងអាចសរសេរបានដោយសារតែវាចូលទម្រង់អានេះគឺអអានេះគឺបអនេះគឺអនេះគឺបអញ្ចឹងអ-បកតានឹងអ+បគឺតាមលក្ខខណ្ឌយើងគឺវាត្រូវស្មើនឹងអ ² -នឹងប ² អញ្ចឹងអ្នកគ្រូអាចសរសេរបានថា ឬ <Nhạc> 2² -នឹងឬនៃ1 + cos x ឫសជាក៉ែដែរណាយើងអនុវត្តតាមរូបមន្តរបស់យើងខាងក្រៅគឺយើងសរសេរធម្មតាទៅដែរគឺឬ2 +នឹងឬនៃ1 + cos x អូខេអញ្ចឹងយើងអាចសរសេរមកស្មើនឹង limit x ទៅ0 ច uh. so, so, like so, like ឹងអារឹស2នេះយើងអាចធ្វើការសរុបបាននសោ2ដកចានេះការេសរុបមួយរឹសទៅយើងកុំភ្លេចគុណសញ្ញាដកចូលចឹងដកគុណនឹង1បានដក1ដកគុណនឹងបូកនេះបានដកកោប x ចែកជាមួយនឹង sin ការេ x ក៏តានឹងរឹស2បូកនឹងរឹសនៃ1បូកកោប x ចឹងយើងអាចទៅសរសេរស្មើតទៀតបានស្មើនឹងលីមីត 1 7 0យើងចាប់ដើមស៊ីសងមក2 - 1គឺបាន1អញ្ចឹង1 -កោស x លឺ sin²x កកតាស់នឹង1សំតោសឬ2បូកនឹងឬនៃ1 +កោស x អញ្ចឹងយើងគិតថានៅពេលដែលយើងមាន sin² គឺយើងត្រូវការ x² ណាពីព្រោះថា sin នេះគឺអឺ sin²x គឺអ yeah. ្នកគ្រូអាចសរសេរបានថា sin x លើកជាក៉េរ។អញ្ចឹងមានន័យថាយើងត្រូវការបាទនេះ sin x លើកជាក៉េរយើងត្រូវការ x² ពីព្រោះយើងលើកស្វ័យគុណណាបើមិនជាវាកន្លែងនេះស្វ័យគុណ3យើងត្រូវការ x³ អញ្ចឹងណា។អញ្ចឹងមានន័យថាបើមិនជាអ្នកគ្រូបន្ថែមខាងលើនេះ x² ដើម្បីឲ្យវាស៊ីគូគ្នាអញ្ចឹងកាលណាយើងបន្ថែមមកលើ x² ខាងក្រោមយើងត្រូវបន្ថែម x² ដូចគ្នាដើម្បីនៅពេលដែលយើងសរុបទៅគឺវាអត់មានលឺណា។ អញ្ចឹងយើងតាមលក្ខខណ្ឌរបស់យើងគឺកាលណាយើងមាន1 - cos x នៅលើ x² គឺតាមលក្ខខណ្ឌស្មើនឹង1លើ2ហើយ x² លើ sin² នឹងវាស្មើ1អញ្ចឹងយើងឃើញចម្លើយរបស់យើងអានេះ1 - cos x លើ x² នេះគឺ1លើ2គុណជាមួយនឹងអានេះ x² sin² 1គុណនឹងអានេះនៅក្រោមយើងដាក់មក1នៅលើឬ2បូកជាមួយនឹងឬ1បូកជាមួយនឹង កូសូនណាកន្លែងនេះគឺវាអត់ចូលរូបមន្តរបស់យើងទេអញ្ចឹងកាលណាវាអត់ចូលរូបមន្តរបស់យើងគឺកាលណាមាន x គឺយើងជួបដោយលេខ0នេះណាអញ្ចឹងវាស្មើនឹងអឺ1ចែកនឹង2ក៏តានឹងឬ2បូកនឹងឬ2ណាពីព្រោះអានេះយើងដឹងហើយគុណ properties គឺយើងអាលើគុណអាលើមក1គុណ1គុណ1គឺបាន1អាក្រៅវាបាន2ក៏តានឹងឬ2បូកឬ2ដោយសារតើកូសូនយើង1អញ្ចឹង1បូក1បាន2អញ្ចឹងបានឬ2ណា ចឹងវាស្មើនឹង1កតានឹង2គុណនឹងឬ2បូកឬ2បាន2ឬ2ចឹងកាលណាយើងឃើញមានរ៉ាឌីកាល់នៅពីបីយើងត្រូវគុណនឹងភាពគុណនឹងខ្លួនវាតែយើងឃើញថាដោយសារតានេះយើងអាចគុណវាឲ្យមក2គុណ2បាន4ចឹង4ឬ2ចឹងអ្នកគ្រូគុណតាណាជាប់រ៉ាឌីកាល់មកខាងលើគុណនឹងឬ2ដូចគ្នាចឹងចម្លើយយើងឃើញឬ2ចែកនឹង8ហេតុដូចបាន8ដោយសារតាឬ2គុណឬ2បាន2ចឹង2 4ដង8ណា ចឹងបងប្អូនអាចឆ្លើយដូចនេះមកដូចនេះ limit x ខិតទៅ0នៃឬ2ដកជាមួយនឹងឬ1បូក cos x នៅលើ sin (x) គឺវាស្មើនឹងឬ2លើ8ណាចឹងនេះគឺជាចម្លើយរបស់យើងយើងទៅលំហាត់បន្តទៀត តែអញ្ចឹងយើងមើលលំហាត់ចចគឺ limit x ទៅរ៉ាននៅនៃរីករេ 4x + 1 + 7x + 2លឺ 3x + 1អញ្ចឹងយើងឃើញថានៅពេលដែលយើងជំនួសអាននចូលទៅខាងលើគឺវាសិតតាននហើយខាងក្រោមមានជួរកឡែង x ដែលអាននគឺយើងអាចកំណត់បានរៀងមួយគឺរៀងអាននលឺអាននអញ្ចឹងកាលណារៀងអាននលឺអាននមានន័យថាយើងអាចទាញ degree ខ្ពស់ជាកតាប៉ុន្តែមុនយើងទាញខាងលើគឺ degree ខ្ពស់យើង x ព្រោះដែរនៅក្នុងរឹសនេះវាមាន x² អញ្ចឹងយើងអាចទាញ x² នៅក្នុងរឹសសិនទៅអញ្ចឹងអ្នកគ្រូអាចទាញ x ជាកត្តាមកនេះនៅសោ4បូកជាមួយនឹង1អត់មាន x² យើងចែក x² វិញមកណាបូកនឹង 7x បូក2ខាងក្រៅយើងឃើញថាដករេដែលខ្ពស់ជាងគេគឺ x អញ្ចឹងអ្នកគ្រូទាញ x ជាកត្តានេះសោ3បូកនឹង1នេះវាអត់មាន x អញ្ចឹងអ្នកគ្រូចែកនឹង x វិញណាអញ្ចឹងវាស្មើនឹង ອັນນີ້ຄືນັກຮູ້ອາຍເພີប ཅ າຍເວີພິຣາດິຄາລບານນະຈັ່ງເນື່ອງໂດຍສາຕເອັກບໍ່យើងຄຶດຕໍລຸອະນັນຈັ່ງຫນໍາໄລເດຂານໃນສົມໂຕຄືເອັກກາເພປເການາយើងប ཅ າຍພິរឹសមកវាບານບວກເອັກກາບວກເອັກນະປະន្តែបើຊិនຈະເວີເອັກຄຶດຕໍລຸອະນັນເວໃຊ້ມາດອກເອັກຈັ່ງນີ້យើងប ཅ າຍມາບານເອັກໂດຍສາຕເອັກຄຶດຕໍລຸອະນັນឬໃນຫມູ່4 + 1នៅលើເອັກກາ+ 7x + 2ນະឆែកនឹងເອັກກາតានឹង3បូកជាមួយ អញ្ចឹងវាស្មើតទៀតស្មើនឹង limit x តរណាន់ខាងលើគឺអ្នកគ្រូអាចចាប់ទាញ x ជាកតាអញ្ចឹងអានេះម្ដុំនេះគឺវានៅសរឬក៉ារេនៃ4បូកនឹង1លឺ x ហើយនេះនៅពេលដែលអ្នកគ្រូចាប់ទាញ x វានៅសរ7ហើយលេខ2នេះវាអាចមានអីគឺយើងត្រូវចែកវានឹងនឹង x ចែកជាមួយនឹងខាងក្រោមគឺ x កតានឹង3បូក1លឺ x អញ្ចឹងយើងឃើញថាខាងលើក៏មានអីខាងក្រោមក៏មានអីយើងអាចធ្វើការសម្រੂវាទៅ អញ្ចឹងយើងស្រូក x និង x មកគឺយើងជំនួសអនុនចូលកន្លែងណាដែលមាន x អញ្ចឹងអ្នកគ្រូអាចសរសេរបានឬក ਰੇ នៃ4បូកនឹងអានេះ1នៅលេខ x ក ਰੇ អញ្ចឹងមានថា1លឺអនុនអញ្ចឹង1លឺអនុនគឺ0ឲ្យតเลขលឺអនុនគឺ0បូក7បូកណាននេះ2លឺអនុនទៀតហើយគឺ0ដែរចែកនឹង3បូកនឹង1លឺអនុនគឺ0អញ្ចឹងយើងឃើញ ឬ4 + 0គឺ4អញ្ចឹង4បញ្ចេញមកបាន2 2 + 7គឺ9ចែកនឹងខាងក្រោមគឺ3អញ្ចឹងវាស្មើនឹង3អញ្ចឹងយើងឆ្លើយមកដូចនេះ limit x ត្រង់ណាននៃរករៃ 4x² + 1 + 7x + 2នៅលើ 3x + 1គឺស្មើនឹង3អូខេណាអញ្ចឹងយើងសុំទៅលំហាត់ឆ តែចំពោះលំហាត់ឆនេះវិញគឺយើងជំនួសកន្លែងណាដែលមានអីគឺយើងជំនួសដោយដអននអញ្ចឹងអ្នកគ្រូអាចសេបានថាអឺស្វ័យគុណដអននបូកឲ្យ4កតានឹងដអននដកឲ្យ1នៅលើអឺស្វ័យគុណដអននបូកនឹង2ស្វ័យគុណនឹងដអននបូកឲ្យ3ណាអញ្ចឹងយើងដឹងថាហើយអឺស្វ័យគុណដអននគឺ0ដកគុណនឹង2នេះបានដអននពួក4គុណនឹងអននគឺវាអននទេដក1នៅលើ0 2គុណដនេះបានដ អណនពូ២គុណអណនគឺបានអណននេះណាបូកនឹង3អញ្ចឹងអណនដក1ក៏វានៅសល់ដកអណនដែរដកអណនបូក3ក៏វានៅសល់ដកអណនដែរអញ្ចឹងយើងឃើញថាលីមីតរបស់យើងគឺមានរៀងអណនលើអណនណាអញ្ចឹងយើងដឹងហើយនៅពេលដែលវាមានរៀងអណនលើអណនគឺយើងតែងទាញដូចគ្រែខ្ពស់ជាកតាណាអញ្ចឹងកាលនេះនៅពេលដែលលីមីតឯកតរុដកអណនគឺយើងអត់ទាញ អឺអឺស្វ័យគុណ x ទេណាពួកយើងដឹងថាអឺស្វ័យគុណ x ក៏វាធំជាង x ហ្មងប៉ុន្តែដោយសារតែ x បងយើងខិតទៅរូដនជាងយើងទីញ x ជាកតាមកណាយើងអាចទីញអឺទេអញ្ចឹងអាអឺស្វ័យគុណ x នេះវាអត់មាន x ទេអញ្ចឹងយើងត្រូវចែកវានឹង x បូកជាមួយនេះទីញ x អស់4អានេះមួយអត់មាន x អញ្ចឹងចែក x ដូចគ្នាលើអាក្រោមគឺគេទីញ x ជាកតាដូចគ្នាអញ្ចឹងវានៅសល់អឺស្វ័យគុណ x លិចលើ x បូកជាមួយ2បូកជាមួយនឹង3លើ អីចឹងយើងឃើញថាយើងអាចសម្រួល x បានហើយយើងចាប់ដើមចំនួនអនន្តចូលទៅអានេះតាមលក្ខខណ្ឌរបស់យើងអឺ^ x លឺ x កាលណា x តទៅដល់អនន្តគឺ0 + i 4ដកឲ្យអានេះ1លឺអនន្ត0ចែកណាននេះអឺ^ x លឺ x គឺស្មើនឹង0 + i 2 + 0ពោះ3លឺអនន្ត0អញ្ចឹងយើងឃើញ4លឺ2អញ្ចឹង4លឺ2ស្មើនឹង2ណាចាអញ្ចឹងយើងអាចឆ្លើយដូចនេះមកលីមីតគឺវាស្មើនឹងចម្លើយរបស់យើងគឺ ២អញ្ចឹងយើងតទៅលំហាត់បញ្ចប់របស់យើងគឺលំហាត់ជោគឺលីមីត x ទៅ0នៃអឺស្វ័យគុណ x +អឺស្វ័យគុណ 2x ដកឲ្យ2នៅលើ x អញ្ចឹងនៅពេលដែលយើងឃើញទម្រង់បែបនេះគឺអឺយើងកម្រិតរូបមន្តមួយគឺលីមីត x ទៅ0នៃអឺស្វ័យគុណ ax ដកឲ្យ1នៅលើ x គឺវាស្មើនឹង អាន uh, ណ <laughs> ាគឺមានន័យថា ax លើ a នេ mùi, Chân... ះគឺស្មើ1សំដោះណាអឺស្វកុន ax - 1នៅលើ ax គឺយើងស្មើនឹង1ណាអញ្ចឹងយើងចាប់ដើមជំនួសរៀងវាសិនទៅអញ្ចឹងកន្លែងណាមាន x គឺអ្នកគ្រូចំនួនដាក់0អញ្ចឹងអឺ^ 0 +អឺ^ 2 * 0គឺ0 - x 2លើ 0ចឹងអឺ^ 01 1 + 12 2 - 2គឺ0អញ្ចឹងយើងឃើញថា limit របស់យើងរៀងចូលទៅ0អញ្ចឹងកាលណាបើសិនជាវារៀងចូលទៅ0គឺយើងអាចអនុវត្តតាមប្រមុននេះបានហ្នឹងណាអញ្ចឹងយើង சே មករៀងចូលទៅ0អញ្ចឹងកាលណាយើងជួបប្រភេទលំហាត់បែបនេះគឺយើងដឹងហើយថាគូរបស់យើងគូអឺគឺវាគូមួយលេខ1នេះអញ្ចឹងអាលេខ2នេះគឺអ្នកគ្រូអាចបំបីវាបានថាស្មើនឹង limit ឯកតោ0អ្នកគ្រូអាច ដក1ឲ្យមកផ្ទឹមជាមួយអឺស្វ័យគុណ x ខាងមុខមកហើយបូកអឺស្វ័យគុណ 2x នេះអ្នកគូដកពេលតែកាលណាយើងយក1ទៅផ្គុំមុខជើងវាសរ1ទៀតហ៎នេះវាសេះបែបនេះបានព្រោះដក1និងដក1វាបាន -2 អញ្ចឹងវាស្មើដើមវិញទេណាព្រោះយើងដឹងថាអឺគឺគូ1លេខ1អញ្ចឹងធ្វើម៉េចបាន1ហើយនៅពេលដែលអ្នកគ្រូផ្ដាច់បានអញ្ចឹងហើយគឺអ្នកគ្រូធ្វើការផ្ដាច់ភេទបែងទៅអ្នកគ្រូអាចសេះបានថាអឺស្វ័យគុណ x -1 នៅលើ x បូកជាមួយនឹង អឺស្វ័យគុណ 2x - 1នៅលើ x នេះគ្រូបអាចសរសេរបែបនេះបានមិនអញ្ចឹងណោះចាអញ្ចឹងអាខាងមុខយើងដឹងហើយថាអឺស្វ័យគុណ x - 1នៅលើ x នេះគឺវាស្មើនឹង1ណា1បូកជាមួយអានេះគឺមានន័យថាកាលណាយើងមានអឺស្វ័យគុណ 2x - 1លើ x គឺមានន័យថាបើកន្លែងនេះមានលេខ2ជឹងខាងក្រមត្រូវមានលេខ2ដែរអញ្ចឹងកាលណាយើងបន្ថែមខាងក្រមលេខ2គឺខាងលើយើងត្រូវបន្ថែមលេខ2ដែរ អញ្ចឹងតាមប្រក្រមរបស់យើងអឺស្វ័យគុណ 2x - 1លើ 2x គឺវាស្មើនឹង1អញ្ចឹង1 * 2បាន2អញ្ចឹង1 + 2បាន3ណាអញ្ចឹងលីមីតរបស់យើងចុងក្រោយលីមីតឯកតារោ0អឺនៃអឺស្វ័យគុណ x +អឺស្វ័យគុណ 2x - 2លើ x ហ្នឹងគឺវាស្មើនឹង3ណាអញ្ចឹងអឺវីដេអូនេះគឺចាប់តែប៉ុណ្្នឹងនេះសង្ឃឹមថាបងប្អូនអាចយល់ទៅអនុវត្តបន្តទៀតហើយបើសិនជាមានកំហុសខុសឆ្គង អឺត្រង់កន្លែងណាមួយដែលកើតឡើងដោយចេតនាក៏សុំការខន្តីអភ័យទោសហើយអរគុណដល់បងប្អូនសម្រាប់ការតាមដានវីដេអូរបស់អ្នកគ្រូតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាសូមជួបគ្នានៅវីដេអូក្រោយៗទៀត